មាននឹងអត់ថានៅ Port Cambodia យើងឥឡូវកំពុងតែធ្វើការបញ្ចេញទៅលើ app ថ្មីមួយដែលមានឈ្មោះថា Time Clock App ឥឡូវគាត់ចូលមកចិត្តមកចាំខ្ញុំប្រាប់ថានៅក្នុងហ្នឹងមានអីគេខ្លះទីមួយ app របស់យើងគឺអាចធ្វើការកត់ត្រានិងតាមដានទៅលើវត្តមានបានដែលយើងគ្រាន់តែពេលមកយើងមកធ្វើការយើងគ្រាន់តែចុច clock in មកហើយពេលដែលយើងចេញពីធ្វើការវិញយើងអាចចុច clock out ដើម្បីកត់ត្រាវត្តមានហើយគ្រប់ record ទាំងអស់គឺវារុញចូលមកក្នុង attendance នេះអញ្ចឹងនៅក្នុងហ្នឹងគឺអាចសូបង្ហាញពេលវេលាដែលយើងមកធ្វើការក្នុងខែហ្នឹងអញ្ចឹងណាអញ្ចឹងយើងអាច filter បានដូចគ្នាហើយនឹងមានបញ្ជាក់បន្ថែមពេលវេលាដែលយើងមកលឿនឬក៏យឺតនៅខាងលើនេះហើយទៅខាងមុខទៀតគឺ leave នេះគឺយើងអាចធ្វើការ request សុំច្បាប់បានយើងគ្រាន់តែចុចកន្លែងហ្នឹងមកយើងឈប់អីគេយើងឈប់ឈឺអញ្ចឹងមកហើយយើងឈប់កន្លះថ្ងៃអញ្ចឹងយើងអាចធ្វើការដាក់head poll របស់យើងមកថាយើងឈឺគេឈឺក្បាលអញ្ចឹងមកហើយយើងក៏អាច upload ទៅតងជាមួយនឹងរូបភាពបន្ថែមជា reference ឥឡូវយើងអត់ upload ទេយើងក៏ចុច submit មកអញ្ចឹងវានឹង load alert ចូលមកខាង management របស់យើងអញ្ចឹងគាត់គ្រាន់តែចុចចូលមកដើម្បីធ្វើការapprove ឬក៏ reject ទៅតាមហ្នឹងអញ្ចឹងបើសិនជា approve វានឹង load សារមកដូចគ្នាមកខាងយើងនេះអញ្ចឹងយើងគ្រាន់តែចុចមកកន្លែងនេះមកយើងចូលមកវិញគឺឃើញ approve អញ្ចឹងគឺយើងអាចធ្វើការឈប់បានហើយហើយនៅខាងមុខទៀតតកតងជាមួយនឹង OT នេះគឺអាចធ្វើការ request សម្រាប់យើងធ្វើការថែមម៉ោងដែរយើងគ្រាន់តែចុចសញ្ញាបូកមកយើងអាចចុចមកយើង OT នៅក្នុងពេលកំឡុងពេលណាហើយយើងអាចដាក់ reason របស់យើងមកកន្លែងហ្នឹងហើយចុងក្រោយគឺតកតងជាមួយនឹង payroll អញ្ចឹងទៅលើ payroll នេះវិញគឺយើងអាចត្រួតពិនិត្យមើលទៅលើប្រាក់ខែរបស់យើងដែលយើងបើកនៅក្នុងប្រចាំខែហ្នឹងហើយអានេះគឺ filter ជាទូទៅគឺក្នុងមួយឆ្នាំហើយក៏យើងអាចធ្វើការពិនិត្យមើល detail ដែរយើងគ្រាន់តែចុចមើលមកគឺយើងអាចមើលបានថានៅក្នុងហ្នឹងយើងបើកបានចំនួនប្រមាណ commission ប្រមាណ OT ប្រមាណហើយនឹងកាត់ចំនួនប្រមាណនៅខាងក្រោមនេះហើយខាងលើគឺជាព័ត៌មានបន្ថែមតកតងជាមួយនឹងប្រាក់ខែរបស់យើងបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចតកតងមកកាន់ POS Cambodia ឥឡូវនេះ